ងក្នុងនាមជាសេនាធិការយុគថ្ងៃខំប្រឹងធ្វើការក្នុងស្នងការមិនដែលធុញឡើយផែនការមេចងដៃគ្មានថ្ងៃលហើយលហើយខំប្រឹងមិនដែលបណ្ដោយខ្លាចមិនបានសម្រេចមួយសប្តាហ៍គិតថាមានថ្ងៃសៅគ្រីទុំបីកាំងហ៊ីវងវីអូអាហារំនៅសប្បាយខំប្រឹងធ្វើលឹងពេលមិនដែលចិនណាយសុខសៅលែងឃ្លានហើយបាយដើមបីមេម្នាក់ប៉ុណ្ណោះយប់ឆានទាំងនេះតែប្រយុទ្ធស្មោះត្រង់មានចិត្តអំណត់ទុំបីក្រខ្សត់ស៊ីអត់ស៊ីក្លៀនជួយអង្គភាពជួយជាតិឲ្យបានសុខសានថ្ងៃនិងថ្ងៃមុខអវសានគុំគេឈ្មោះរុងនៅនាមសេនាធិការសូមលោកស្នងការអាណិតខ្ញុំច្រៀងរៀបរាប់រឿងពិតសូមមេកុំដាំងទួងសអោចំរៀងទុងចងដៃក្រុមក្រុមគ្នាក្នុងនាមសេនាធិការជូនស្នងការ9ជំនាន់ទុំបីក្រខ្សត់ស៊ីអត់ស៊ីក្លៀនជួយអង្គភាពជួយជាតិឲ្យបានសុខសានថ្ងៃនិងថ្ងៃមុខអវសានគុំគេឈ្មោះរុងនៅនាមសេនាធិការសូមលោកស្នងការអាណិតខ្ញុំច្រៀងរៀបរាប់រឿងពិតសូមមេកុំដាំងទួងសអោចំរៀងទុំចងដៃក្រុមក្រុមគ្នាក្នុងនាមសេនាធិការជូនស្នងការ9ជំនាន់